ជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអតិជនទាំងអស់គ្នាថ្ងៃនេះមានវីដេអូថ្មីចេញពីហាងហុកលីនសាខាក្រុងបាត់ដំបងពុកម៉ែបងប្អូនទាំងអស់គ្នាដែលឈុតស្រីចាស់អធីឥឡូវនេះយើងចេញទៅខាងខុំរកាទៀតហើយបងប្អូនខាងរកាខាងតប៉ុនគឺថាជាវថ្មីច្រើនមែនទែនតែម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាហើយឈុតនេះផងដែរបងនៅខាងខុំរកាស្រុកសង្កែគាត់បានឡើងមកជាវផ្ទាល់ជាមួយនឹងអធី14សេះស្រីចាស់បងប្អូនទាំងអស់គ្នាហើយកាន់តែពិសេសនោះគឺបងប្អូនតម្លៃគឺសមរម្យមែនទែនតែម្ដងដែលបងប្រុសគាត់បានជាវមួយឈុតមានផាលមានកងដៃបងប្អូនទាំងអស់គ្នាមួយឈុតជួមានមួយកាផ្លែតែម្ដងបងប្អូនតម្លៃគឺត្រឹមតែ2000ជាងតែប៉ុណ្ណោះពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងប្រភេទអធីសេរីចាស់ថ្មីកេះបងប្អូនអាចធ្វើការតាក់ទងមកកាន់ហាងយើងខ្ញុំបានផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាហើយបើសិនជាបងប្អូននៅតាមខេត្តក៏បងប្អូនអាចឡើងមកមើលនៅទីតាំងយើងផ្ទាល់បានដែរពុកម៉ែបងប្អូនទាំងអស់គ្នាហើយនេះគឺជាសកម្មភាពដែលយើងប្រាប់ពីរបៀបប្រើប្រាស់ក៏ដូចជាការថែទាំម៉ាស៊ីនផងដែរពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បានជាប្រភេទអធីសេរីចាស់ថ្មីកេះឬក៏មកតាក់គឺយើងមានតាមតម្លៃពុកម៉ែបងប្អូនអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទយើងខ្ញុំឬក៏បងប្អូនអាចអញ្ជើញមកឡើងមកមើលនៅទីតាំងយើងខ្ញុំបានអរគុណច្រើន